សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមកសឡំជូត្រីផ្ទុកឬក៏ហៅថាត្រីរស់ហ្នឹងគឺជាមួយនៅលោកពួកដែលយើងមិនដែលស្គាល់ស្លោមជូនៅលោកពួកពីមុនមកយើងតាមតែថ្ងៃនេះយើងស្លោនេះបងប្អូននេះគឺយើងដាំទឹកបងប្អូននេះគឺប្រហុកប្រហុកហើយនឹងជីជីបងប្អូនត្រីមានមនុស្សពោះនេះនេះគឺជាបន្លែនិងសាច់ត្រីដែលសម្រាប់ស្លងជូរយើងតែងតែមើលនៅស្លងជូរតែតែខ្លះមជូរទៅខ្លួនទៅខ្លះមជូរបន្លែផ្សេងៗទៀតណាបងប្អូនថ្ងៃនេះយើងយកបន្លែគឺស្វាយនៅក្នុងគុកយកមកស្លម្ដងបងប្អូនជុំប្រហុកហើយនៅវគ្គបន្តទៅទៀតហ្នឹងគឺវគ្គជុំ7នៃអំពិលទុំបងប្អូនបាទទុំyou
ต่อมาย้อนกลับไปหนูโจหนูปูโจมอដាក់ត្រីបងប្អូនត្រីទុកឬក៏ត្រីរស់បងប្អូនក្រោមវាត្រឹមមួយនេះតាមតំនិតិបងប្អូនហើយពុះមកចាំយើងដាក់ជីThank you.
ដាក់មកអមនេះមកអមតាំងពីខ្ញុំនៅវិតូចឯងហូបមកជូរមកអមដាក់មកអមហ្នឹងឈ្ងុយឯងបងប្អូនសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានចែកចាយនៅខ្សែវីដេអូមុខម្ហូបខ្មែររបស់យើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនប្រកបមុខរបរអ្វីទូទានរកស៊ីមានបានសូមអរគុណនិងអរព្រះគុណ